បាទស <system> ួស <palingris intake> ្តីបងប្អូនទាំងអស់គ្នាឥឡូវយើងចូលមកដល់មេរៀនទី2តកតងទៅនឹងការ modeling rendering rigging animation ទៅលើអំពូលដែលយើងកំពុងតែឃើញហ្នឹងអញ្ចឹង part 1លោកគ្រូនឹងបង្ហាញពីរបៀបគូហើយនៅក្នុង part 1ហ្នឹងយើងចូលមកវីដេអូទី2ហើយហើយដែរវីដេអូទី1គឺលោកគ្រូបង្ហាញពីរបៀបបដោឬក៏ឆែកមើលនៅក្នុងណាត នៅក្នុង Maya ហើយនឹងយើងប្ដោត interface យក2ផ្នែកសាយបៃសាយហើយនឹងយើងចេះនៅយករូបភាពហើយនឹងវីដេអូជាពិសេសរូបភាពយកមកបញ្ចូលក្នុង Maya ដើម្បីងាយស្រួលខាងការបង្គូឬក៏បកកើតអីមួយដែលយើងចង់បាននៅក្នុងនេះក្នុងនេះអញ្ចឹងយើងចូលមកដល់វីដេអូទី2 នៅខាងនោះគឺយើងចាប់បានគូចេញពីខាងក្រោមទៅខាងលើនៅក្នុងនោះអញ្ចឹងអត់ឲ្យបបាក់ទេយើងយកជីសៃឡិនដឺមួយមកហើយយើងគ្រីអេតយើងបង្កើតយើងគូហើយយើងបង្កើតវានៅលើនេះនឹងទៅអឺសៃឡិនដឺហើយយើងគូវានៅក្នុងនេះវាមានបញ្ហាបន្តិចទៅគូចូលទៅក្នុងសៃឡិនដឺ click B ហើយនឹងចូលមកក្នុងនឹងមកតតមកយើងបន្ថយ subdivision assets យើងយកវាត12ទៅបានហើយហើយយើងបដូរ translator 0ទាំងអស់ហើយយើងអាច search ហើយបាទយើងនេះយើងចុចទៅលើអក្សរហើយយើងមិនដល់ click នៅលើនេះមកវាវាបានអញ្ចឹងហើយកន្លែងនេះយើងអាចយក GX ray មកដើម្បីបង្ហាញនៅអឺ background នេះក៏យើងមើលទៅយើងឃើញทะลุអាហ្នឹងយើងឃើញทะลุនៅកន្លែងនេះនេះគេហៅថា x-ray ហ្នឹងនេះ icon វាហ្នឹងនេះ x-ray ចាញ់អក្សរមកហើយអញ្ចឹងអាចយកវាត្រឹមហ្នឹងមកហើយយើង scale យើងសម្រួលវាទៅតាមហ្នឹងទៅអាហ្នឹងស្កេហើយសម្រួលវាទៅតាមហ្នឹងមកនេះយើងបានវានេះគាត់ហ្នឹងអញ្ចឹងយើងយកវាត្រឹមហ្នឹងបន្តមកទៀតយើងអាច ឈរទៅលើ subdivision high ឬក៏យើងយក subdivision cap lain នេះយើងយកវា2ហ្នឹងទៅនៅក្នុងហ្នឹងនៅក្នុងហ្នឹងតោះមកចាំយើងចូលទៅក្នុង face យើង select face ទាំងអស់នេះ select face ទាំងអស់ហ្នឹងនេះនៅក្នុងហ្នឹងហើយយើងចុចអសអយើង scale v x ទូចបន្តិចមកចាំយើងចុច control e length extrude control e ឬក៏យើងចូលទៅក្នុង mesh tool edit mesh យើងប្រើ extrude ក្នុងនេះអញ្ចឹងយើង extrude វាហើយយើង move វាឡើងលើមកនេះ move ត្រឹមបាក់បាហាហ្នឹងមកបានណាហ្នឹងបន្ទាប់មកយើងអាចកែសម្រួលវាគឺឬក៏យើងមិនទាន់ចាំបាច់កែវាទេយើងត្រាស់ត្រាស់វាសិនមកបានន័យថាយើងត្រាស់ត្រាស់វាចាញ់រូបវាយ៉ាងសិនណាក្នុង តាមមកទៀតលោកគ្រូចូលទៅក្នុងស៊ីឡេនដឺលោកគ្រូគូស៊ីឡេនដឺមួយដែលមានទំហំវា0.2ហើយនេះលោកគ្រូយកវាត្រឹមតែ8បានហើយហើយលោកគ្រូសារ៉េផ្នែកនេះលោកគ្រូយកវា00ទាំងអស់ហើយបានជើងមូវាឡើងមកលឺហិងហ៎មូវាឡើងលើដើម្បីយើងមើលផ្នែកនេះនេះយើងធ្វើអានេះណាគាត់ណា អឺលោកគ្រូកាយវាយក0.03ឲ្យវាធំបបហានហ្នឹងមកកូនទានវាយកមកអាចយកមកត្រឹមនេះមកនេះអឺយើងយកវាត្រឹមដល់តែយើងអាចមិនអាចទេគឺយើងត្រូវបងរីកនេះយក1ហ្នឹងទៅហើយវាវែងបន្តិចឬក៏នេះយក0.25អានេះយើងយក0.7យើងបានខ្លိုင်းហ្នឹង1ណាកូនណា អត់ហើយយើងចាប់បានគូក្លែនេះឬក៏យើង control D យើងទាញវាមកខាងលើនេះដើម្បីបានផ្ទាំងនេះមួយទៀតអាហ្នឹងបានផ្ទាំងនឹងមួយទៀតនៅក្នុងហ្នឹងនៅក្នុងអញ្ចឹងយើងអាចចូលទៅមើលអឺលំអាត់ទៅលើអាហ្នឹងណានេះឃើញហ៎ទៅលើចំណុចហ្នឹងនៅក្នុងហ្នឹងអញ្ចឹងយើងអាចធ្វើវាប៉ុណ្្នឹងមកបានហើយនៅក្នុងហ្នឹងនៅក្នុងហើយចាំយើងគូអីគេគូនៅក្នុង plan មួយ ឬកហើយយើងគូនៅខ្ជប់មួយមកដោយយើងអាច rotate វានេះហើយយើងកំណត់អានេះមកយើងយក0.1អានេះ high នេះយើងយក0.5 0.1បាញ់0.2ឥឡូវយើងយក0.1កម្រាស់វា0.2 ឲ្យវារៀងក្រាស់បន្តិចហើយវាយើងយកវា4អាហ្នឹងដូចហ្នឹងបន្ទាប់មកចាំយើង rotate វាយើងចុចលើ rotate មកយើង rotate វាមកដាក់ lain ហ្នឹងមកនេះ rotate វាយើងអាច rotate វា -30 មកឬក៏យើងកែសម្រួលទៅតាមភាពជាក់ស្ដែងយើងជិះអអមកយើងបានទីក៏យើងអាច អ so ឺសរែវាបាននៅក្នុងនឹងសរែវាចេញមកអញ្ចឹងមកនៅក្នុងនឹងយើងសរែវាបែបហ្នឹងនេះនៅក្នុងនឹងនៅក្នុងដែរយើងឃើញវាអីឃើញទេនៅក្នុងដែរបន្ទាប់មកយើងមើលទៅលើរូបហ្នឹងគឺវានៅវាមិនមែននៅកន្លែងហ្នឹងទេគឺវាចូលមកខាងក្នុងនេះហើយយើង control D យើងទាញវាមកខាងក្នុងមួយទៀតមកនៅក្នុងនឹងនៅក្នុងដែរ ត pues ោះមកយើង control D មួយទៀតយើងទាញវាមកខាងនេះហើយយើង rotate វាមកខាងនេះមកយើង rotate វាមកខាងនេះដោយយើង scale ទៅលើរូបរបស់យើងឲ្យវាបង្ហៈបង្ហែឬក៏ឲ្យវាត្រូវតែម្ដងនេះក្នុងនេះយើង scale វាតាមនឹងមកនេះតោះមកចាំយើងចូលទៅក្នុង vortex យើង select vortex ហើយយើង C control c right click in your object ហើយអាចវានេះវាមកកន្លែងហ្នឹងអញ្ចឹងយើងអាចទាញវាមកកន្លែងហ្នឹងបាននេះឃើញទេនៅក្នុងហ្នឹងហើយយើងចុច w មកដើម្បីឬក៏យើងចូល object mode វិញយើងទាញអាហ្នឹងមកកណ្ដាលវិញនេះមកកណ្ដាលហ្នឹងមកហើយយើងអាច scale វារៀងធំបន្តិចមក scale វារៀងធំបន្តិចមកយើងអឺបានវាហ្នឹងហើយនៅក្នុងហ្នឹងបន្ទាប់មកយើងចាប់ផ្ដើមគូនៅ អឺនេះម្ដងអញ្ចឹងអឺខ្វៃ២យើងបានវាប៉ណ្ណឹងយើងត្រូវគូកន្លែងនេះម្ដងអញ្ចឹងកន្លែងហ្នឹងគឺអត់មានអីបេបាតទេយើងគូស៊ីឡាំងដឺមកតែស៊ីឡាំងដឺរបស់យើងយើងយកវាត្រឹមតែ8ហើយយើងកំណត់កន្លែង Subdivision Cap នេះយើងយកវា2ហើយយើងប្រវាល់វាទៅដល់យើងចុច C right click យើងយក object ត្រូវហើយ វិញយើងយកបបលវាទៅតាមហ្នឹងទៅនេះខ្ញុំយកវា90កន្លែងនេះយើងបបលវាមកបែបនេះហើយយើងមូយមកខាងនេះមកហើយយើងទាញវាមកដល់កន្លែងនេះទៅហើយយើងអាចចេះអសអស្កាលវារៀងខ្លីបាក់បាហាញហ្នឹងមកនៅកន្លែងនៅកន្លែងនៅកន្លែងបន្ទាប់មកចាំយើងកំណត់អានេះយក 0. 8 1.5ខ្ញុំឲ្យច្រើនពេកច្រើនពេកមានបញ្ហាវិញអញ្ចឹងខ្ញុំឲ្យវាធំពេកនេះគាត់ណាតោះមកចាំយើងឆ្លាក់ទៅលើ H នេះហើយយើង scale វាទៅហើយយើងចូលទៅក្នុង face ឆ្លាក់ face ជុំវិញនឹងមកនេះ ហើយយើងចូលទៅក្នុង right click យើងហៅ pick extrude ហើយយើង move វាឡើងមកលើមកនេះហិញហ៎ move វាយកទីតាំងទៅបានហើយបម្លាច់អីច្រើនទេនៅក្នុងនោះនៅក្នុងនោះហើយចាំយើងឆ្លាច់ទៅលើនេះយើងលុបផ្ទៃនេះចោលនេះលុបអនិច្ចាមក double click មក click មានន័យថាយើង click ទី1 sih double click ស្មើនឹងលុបឆ្លាច់សិនយើងចុច delete double click យើង delete ទៅនៅក្នុងនោះនៅក្នុងនោះ តាមទៀតយើងអាចឆ្លាច់ទាំងអស់នឹងមកឬក៏យើងចូលទៅក្នុងវត្ថុតាច់ face ឆ្លាច់ face នឹងមកនេះ face មកຫມាញលោកកូចុច space ដើម្បីបដោរនេះណាបន្តមកយើងត្រូវឈរទៅលើអីគេយើងត្រូវចូលទៅក្នុង right click យើង extrude face នៅក្នុងហ្នឹងណាយើងកំណត់ thickness វាតើយើងអាចយកវា0.1ឬក៏0.05 0.05ហើយយើងចុច W មកវាចេញតម្រងបែបហ្នឹងហើយអាហ្នឹងហើយយើងចុចលេខ3គឺវា smooth bat ទាំងអស់ហ្នឹងអញ្ចឹងយើងត្រូវការបន្ថែមយើងត្រូវការសម្រួលយើងត្រូវការអីនេះឃើញទេតែលោកគ្រូអូតូនេះទេលោកគ្រូចូលមកគូនៅនេះមួយទៀតពូរបស់វាអញ្ចឹងពូរបស់វាបកកាត់ជានៅលេខហ្នឹងហើយហើយយើងយកវាត្រឹម8ទៅហើយយើង rotate វា rotate ឲ្យវាបិឆាត់ទៅតាមនឹងទៅនេះឃើញហ៎ rotate វាយកវាទៅតាមនឹងទៅហើយយើងមើលវាពីពេលសិទាវយើងចុច space ហើយយើងស្លាច់ហោតាមនឹងហើយយើង scale វាមកដាក់វាចូលមកកន្លែងហ្នឹងហើយយើងអាច scale វាឲ្យវែងចាក់មកហើយយើង smooth ទៅវា smooth ហើយវាអាចទៅជា pool ឡើង តែខាងហ្នឹងយើងយកវាដើមណឹងទៅបានហើយវាដំណាងឲ្យអំពូលហ្នឹងក៏ណឹងអញ្ចឹងអឺគ្រូ slash ដើមណឹងសិនហើយអឺយើងមើលជារួមគឺវាអាចត្រឹមត្រូវហើយតែវានៅកន្លែងនេះបន្តិចទៀតនៅកន្លែងនេះតិចទៀតអញ្ចឹងនៅកន្លែងហ្នឹងលោកគ្រូអត្តវងបន្តទេគឺលោកគ្រូនឹងឬក៏លោកគ្រូគូអានេះឲ្យ detail វាឲ្យទៅ main dictate ទេគឺយើង survey វាហើយយើង rotate វាមកនេះ rotate យើងអាចចុច see right click control see right click យើងយក this កន្លែង rotate នេះដើម្បីពេលដែលយើង rotate ទៅវាក្លែវាវាទៅ10 degree 40 degree ឬក៏30 degree ទៅតាមនឹងហើយយើង select ពិតតែនេះយើង scale វាទៅដូចតែ កាវីឲ្យទូចខ្លိုင်ណឹងមកនេះឃើញហីនេះកន្លងហើយចាំយើងមូវមកមូវវាទៅទីតាំងរបស់យើងនេះឃើញហីនៅទីតាំងរបស់យើងដែរយើងត្រូវ apply វាយើងត្រូវដាក់វាអាហ្នឹងយើងទាញវាមកខ្លိုင်ណឹងអញ្ចឹងយើងមើលខ្លိုင်ណឹងឲ្យយល់សិននេះកលក្ខស្ពឺវានៅខ្លိုင်ណឹងនេះខ្ញុំថាអញ្ចឹងលោកគ្រូបានដំណឹងឲ្យអា នេះមួយមកខាងលើហើយយើង rotate វាតែទៅហើយវាមកខាងនេះហើយយើងទាញទៅរកទិសដៅដែលយើងចង់ apply វានៅក្នុងនេះអញ្ចឹងគ្រូបញ្ចប់មេរៀនតាមណឹងហើយនៅមេរៀនក្រោយលោកគ្រូនឹង detail ទៅលើចំណុចអស់ហ្នឹងនេះឃើញអីអ្នកគាត់ណាគាត់ណា ចឹងសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងយល់នៅមេរៀនដែលលោកគ្រូបានបង្ហាញនៅក្នុងហ្នឹងឲ្យនៅមេរៀនមួយទៀតលោកគ្រូនឹងចូលទៅ detail របស់វាព្រោះអីពេលដែលយើង smooth នេះគឺវានៅបញ្ហាបែបនេះអាហ្នឹងចឹងយើងចុចលេខ1វិញមកអានេះក៏ចឹងដែរគឺវាអត់ទាន់ត្រូវ100%យើងត្រូវការ modify វាខ្លះៗទៀតឯណា ចឹងសំនាងល្អទាំងអស់គ្នាហើយយើងជួបគ្នានៅមេរៀនទី2បន្តទៀតឬក៏មេរៀនទី3វីដេអូទី3នៅក្នុង part 1ដែរ